ដល់គ្នាញ៉ាំនឹងខ្ញុំមើលរើសជាងបងប្អូនណាចាំបងប្អូនជួយ share វីដេអូនេះមួយដើម្បីវីដេអូនេះឃើញទៅជាងជាងណាដែលគាត់ចង់ធ្វើការឬក៏ចង់ដូរកន្លែងពីចាស់ទៅកន្លែងថ្មីអាចមកហាងគួយសកើបានឥឡូវយើងកំពុងតែរើសជាងអឺ2 4នាក់ទាំងអស់4នាក់បងប្អូនណាជាងបាញ់ថ្នាំ2នាក់និងជាងបិទស្កុត2នាក់ប៉ុន្តែបើសិនជាចេះទាំងបិទស្កុតចេះទាំងបាញ់ថ្នាំទៀតគឺអែមប្រាក់ខែខ្ពស់តាមនឹងបងប្អូនណាចាំបើសិនជាចង់ធ្វើអាចមកហាងគួយសកើបានអញ្ចឹងការងារជាងក្រុមរបស់យើងគឺស្ទះឲ្យបងប្អូនអើយដោយសារយើងធ្វើតែឯង អឺសារយើងរាល់ថ្ងៃយើងមានជាង3នាក់ប៉ុន្តែ3ខ្ញុំអឺ3នាក់ទាំងខ្ញុំអញ្ចឹង2នាក់ទៀតឲ្យគាត់ទៅហាងបិទស្កុតហើយខ្ញុំមកធ្វើនេះតែឯងបាញ់ឆ្នាំអញ្ចឹងណាអញ្ចឹងការងារយើងច្រើនយើងធ្វើអត់តន់បងប្អូនណាហើយហ្នឹងហើយខ្ញុំត្រូវការរើសជាងនិងរើសជាងបិទស្កុតនិងជាងបាញ់ឆ្នាំដើម្បីយើងពលឿនការងារដើម្បីឲ្យតន់អតិជនអញ្ចឹងបងប្អូនណាអញ្ចឹងនេះគឺជាការងារដែលយើងបាញ់ឆ្នាំហើយអញ្ចឹងបើសិនជាបងប្អូនណាគាត់ចង់បិទស្កុតឬក៏ចង់ ក្រុមមេដៃជើងអាចមកហាងគួយសកើបានគឺយើងយកតាតម្លៃអឺ80រៀលទេគឺយើងដោះប្រវែកធ្វើឲ្យมันស្អាតឥឡូវម៉ូតូ05នេះហើយឯងពងតែចាប់ចូលប្រើប្រើអញ្ចឹងអឺជាងជើងណាដែលគាត់ចង់ធ្វើការអាចតាក់ទងមកលេខទូរស័ព្ទខ្ញុំបានលេខទូរស័ព្ទនៅលើ profile TikTok ហ្នឹងឲ្យចាំជួយ chat តាក់ទងមកបើសិនជាចង់ធ្វើការហ្នឹងហើយតម្លៃការងារគឺថ្លៃថ្នូរនិយាយតាមជាក់ស្ដែងហ្នឹងទៅហើយខ្ញុំមានបាយទឹក3ពេលព្រលឹមឡើងគឺខ្ញុំឲ្យជាលុយអញ្ចឹងមួយថ្ងៃ5000អញ្ចឹងបាយព្រលឹមឡើង ចឹងណាហើយថ្ងៃថ្ងៃអីហូបមួយខ្ញុំធម្មតាហ្នឹងហើយចង់ធ្វើការទៅទៅហាងគួយស្កើបាន។